ហើយខ្ញុំនៅកលីអ្នកគ្នាមួយវីដេអូខ្ញុំម្ដងទៀតហើយថ្ងៃនេះដែរខ្ញុំស្រាយបន្តនៃរឿង Police Mission ដែលវគ្គនេះគឺជាវគ្គ7ហើយអ្នកទាំងអស់គ្នា។ហើយវគ្គ7នេះក៏មានចំណងជើងថា Mafia និង Police។ អញ្ចឹងគឺខ្ញុំមើលរឿងហ្នឹងហើយគឺខ្ញុំបានដឹងថាចេះអាពេគីសាគីហ្នឹងគឺជាក្រុម Mafia ពិតប្រាកដហើយអ្នកគ្នាលែងសង្ស័យថាវាជាក្រុម Police លាក់មុខអីទៀតហើយ។អញ្ចឹងគឺមានចម្ងល់ឆ្ងល់ថាចុះប៉ូលីអូមកប៉ូលីអូមកតាណាហើយឃើញតែពេគីសាគីហ្នឹងកុំតន់អាតែកុំទីទៀតប៉ូលីអូនឹងចេញមុខហើយអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលទៅកាន់សាច់រឿងហ្មងទៅ។កាលវគ្គមុនយើងកំពុងឆ្ងល់ថាតើអបកិសកិនឹងជាកតុំរុយទៅណាឥឡូវយើងដឹងហើយវគ្គនេះគឺអបកិសកិនឹងគឺជាកតុំរុយមកមាត់សម្បត្តិបន្ទាប់មកក៏ឡើងឡានទៅហើយមិនដឹងថាគេឡើងឡានទៅណាទេនៅទាំងអស់គ្នាអើយហើយបន្ទាប់មកយើងក៏បានឃើញថាមានប៉ូលីសស្រីពីរនាក់ហ្នឹងកំពុងតែជិះម៉ូតូដេញតាមឡានរបស់អបកិសកិខ្ញុំទៅគឺបើកអំបុកឲ្យអបកិសកិនឹងឈប់ឡានមកពេលនេះយើងបានឃើញថាបកិសគីហ្នឹងគឺទៅប៉ូលីសរុំផតចិត្តហើយគឺចេញទៅណាកាត់កើតទេហើយមុខគេគឺខឹងដែរម្ដងដែលប៉ូលីសហ្នឹងហ៊ានសក្យផ្លូវគេអញ្ចឹងទៅបន្ទាប់មកយើងបានឃើញថាគ្នារបស់បកិសគីហ្នឹងក៏បានចង់មកដល់ហើយពេលមកដល់ភ្លាមគឺអត់មាននិយាយច្រើនទេគឺបាញ់ប៉ូលីសហ្នឹងដែលឈររុំពត់ឡានរបស់គីសគីហ្នឹងខ្ទេចអស់តែម្ដងបន្ទាប់មកគីសគីក៏ដើរមកតែម្ដងណាហើយដើរមកមុខគេគឺខឹងយកតែម្ដងដោយសារឯប៉ូលីសហ្នឹងគឺហ៊ានស្កាត់ផ្លូវគេអញ្ចឹងទៅបើប៉ូលីសស្រីនោះវិញឡើងភ័យអស់ហើយអញ្ចឹងការប្រយុទ្ធរវាងប៉ូលីសហើយនិងក្រុមម៉ាហ្វៀហ្នឹងក៏ចាប់ផ្ដើមជាបណ្ដាបណ្ដាផងដែរអ្នកទាំងអស់គ្នាអ្នកគ្នាអាចមើលតាមនឹងបានហើយការបាញ់គ្នាហ្នឹងយើងក៏បានគេថាអ្នកខ្លះក៏ប្រើកំភ្លើងអាកាហើយចំណែកប៉ូលីសវិញគឺប្រើកំភ្លើងខ្លីហើយក៏ដូចជាកំភ្លើងឡាស៊ែផងដែរហើយការបាញ់គ្នាហ្នឹងក៏មានការផ្ទុះជាក្របបែកក្របអីចឹងណាដោយសារតែគេមានការកប់ទុកអីចឹងទៅតែគ្រាន់តែកប់ក្របបែកហ្នឹងមានអារម្មណ៍ថាគ្រោះថ្នាក់ដល់ប៉ូលីសមិនទេដោយសារអីប៉ូលីសឆ្លេឆ្លើឆ្លើអាឡាអាឡាអាឡាឡើងចេញក្រុមគីសគីមិនទេអានេះខ្ញុំនិយាយមិនឌីណានិយាយតាមមើលឃើញអ្នកគ្នាមើលទៅអ្នកគ្នាមើលតាមវីដេអូហ្នឹងបានការបាញ់គ្នាហ្នឹងប៉ូលីសភាគច្រើនគឺប្រើដំបងហើយនិងកំភ្លើងខ្លីដែលជាកំភ្លើងឡាស្រាប់របស់ពួកគាត់នឹងហើយដល់ពេលខាងក្រុមម៉ាហ្វៀវិញភាគច្រើនគឺប្រើកំភ្លើងវែងយកតែម្ដងអ្នកគ្នាពួកអីកំភ្លើងវែងវារះក្របបាញ់រឿងឆ្ងាយដែរហ្នឹងណាអ្នកគ្នាឲ្យខ្លាំងទៀតហើយក្របបែកក៏ផ្ទុះទៅព្រោះថាក៏ភ្លើងបាញ់ចង់ក្របបែកក្របបែកផ្ទុះទៅដែរចង់ក្របបែកក៏ផ្ទុះទៅអញ្ចឹងអ្នកគ្នាអាចមើលតាមនឹងបានគឺសាហាវខ្លាំងមែនតើខ្ញុំហ៊ានដាក់សំឡេងនៃវាបាញ់គ្នាអ្នកគ្នាមើលទេខ្ញុំសុខចិត្តអង្គុយសម្រាយទៅសម្រាយមិនទាន់ក៏អង្គុយឲ្យអ្នកគ្នាមើលរឿងតាមនឹងដែរព្រោះអីតែខ្ញុំដាក់សំឡេងទៅគឺវាអាចចូល copyright អីចឹងណាដោយសារតែយើងយកវីដេអូគេមកសម្រាយទេក្រោយពីក្រុមប៉ូលីសនិងក្រុមម៉ាហ្វៀកំពុងតែបាញ់គ្នាហ្នឹងណាអ្នកគ្នាមួយជំទប់ក្រោយមកគឺគេបានបង្ហាញថាគឺឡានប៉ូលីសទាំងសាកសពប៉ូលីសទាំងក្រុមម៉ាហ្វៀអីហ្នឹងគឺស្លាប់អស់លេងហើយគឺនៅសល់តែបែមេប៉ូលីសនេះម្នាក់គត់គឺវាថាគេអត់ស្លាប់អីចឹងទៅនៅរស់រានមានជីវិតអីចឹងណាហើយងើបឡើងគឺមានការភ័យជាខ្លាំងដល់ពេលខាងគីសគីវិញគីសគីក៏បានទាញកំភ្លើងវាថាចាត់ការអាប៉ែនឹងចោលណាអាប៉ែហ្នឹងក៏បានព្យាយាមរត់អីចឹងទៅរត់ឡើងឡានណាហើយអាប៉ែគីសគីណាគ្នាអត់សំណើទឹកមុខវាខ្លាំងមែនតែវាចំហមកហ្មងហើយវាក៏បាននិយាយទៅកាន់គ្នាវាថា ឯងមិនអាចស្លាប់វាបានទេ ហាមិនមិននិយាយចឹង ចាំតែមើលបានទេ ចំណែកភ្លេងម្នាក់នេះវិញគឺគេបានបើកឡានរួចគេណាអ្នកគ្នាខ្ញុំស្មានថាភ្លេងហ្នឹងរួចគេបានរួចខ្លួនឯតើតាមពិតអត់ទេឡានរបស់គេសុគីហ្នឹងគឺសាហាវមែនតើសិតតែជួយឲ្យកូនចៅគេនៅលើអាកាសទៀតណាអ្នកគ្នាដើម្បីធ្លាក់គ្រាប់បែកចឹងណាខ្ញុំទៅកន្លះនេះអត់មានឲ្យចាញ់ប៉ូលីសអីតិចសោះហ្មងអ្នកទាំងអស់គ្នាអើយហើយប៉ូលីសដែរថានៅរស់រៀនតែម្នាក់ឯងហ្នឹងក៏ត្រូវចិត្តបានរស់រៀនដែរតែគឺចាញ់កាឡាប៉ូលីអូមចង់ឯណាចង់ក្រោយគឺស្លាប់តដែរទេអ្នកទាំងអស់គ្នាអើយគួរអាណត្តិធំមែនតើជុំទៅអាប៉ែអូគីស្គីហ្នឹងគឺសាហាវមែនតើរៀបកាឡាមកគឺអត់ឲ្យចាញ់ប៉ូលីសហ្មងប៉ូលីសតាមតាមធ្វើបាបគីស្គីអត់បានទេណាអ្នកទាំងអស់គ្នាហើយគីស្គីក៏បានដើរមកមើលប៉ូលីសម្នាក់ហ្នឹងដែរហើយប៉ូលីសអ្នកហ្នឹងគឺស្លាប់បាត់បង់ជីវិតហើយអ្នកទាំងអស់គ្នាអើយគ្រាប់បែកចាក់ពីលើផុសហើយនៅចង់គ្រាប់បែកផ្ទុះខ្លួនឯងទៀតបើមិនងាប់ទៅចម្លែកហើយលើគីស្គីក៏បានបើកឧទ្ធម្ភាគចក្រដែរយើងហៅកតុំរុយហ្នឹងចាក់ចេញទៅបាត់ទៅហើយវគ្គហ្នឹងគឺមានតែប៉ុណ្្នឹងដែរកុំភ្លេចរងចាំមើលវគ្គ8ទាំងអស់គ្នាណាbye bye។